បាទសួស្តីបាទសួស្តីសាសានុសិស្សទាំងអស់គ្នាបាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទវីដេអូមួយនេះគឺជាវីដេអូបង្ហាញពីមុខវិជ្ជាកណិតវិទ្យាថ្នាក់ទី5មេរៀនទី17បាទនៅក្នុងមេរៀនទី17នេះដែរគឺចំណុចទី9ចំណុចទី9និយាយពីប៉ារមាត្ររងវង្ស បាទចង់ប៉រមាណរង្វងអឺមុននឹងយើងមុននឹងយើងឈិនចូលដល់ធ្វើលំហាត់យើងត្រូវតែស្វែងយល់នឹងមើមេរៀនជាមុនសិនបាទបាទឥឡូវយើងដើម្បីកុំខាត់ពេលតើឥឡូវយើងចាប់ផ្ដើមមើមេរៀនទាំងអស់គ្នាចំណុចទី9និយាយពីប៉រិមាត្ររង្វងអញ្ចឹងយើងដឹងហើយពាក្យថាប៉រិមាត្រមានន័យថា បរិមាតមានន័យថាគឺជាប្រវែងជុំវិញនៃរង្វង់តបរិមាតរង្វង់គឺមានន័យថាប្រវែងជុំវិញនៃរង្វង់ហ្នឹងហើយបានគេហៅថាបរិមាតតបរិមាតរង្វង់គឺមានន័យថាគឺជាប្រវែងជុំវិញនៃនៃរង្វង់ដោយបរិមាតដីស្រែអញ្ចឹងបរិមាតដីស្រែមានន័យថាគឺជាប្រវែងជុំវិញនៃដីស្រែបាទតោះឥឡូវយើងចាប់ដើមមើលមេរៀនជាគម្ភរសិន បាទក្នុងមេរៀនគេអឺប្រាប់ថាវិបលសង់រង្វង់ដែលមានអង្កត់ផ្ចិត3សង់ទីម៉ែត្រ4សង់ទីម៉ែត្រ5សង់ទីម៉ែត្រនៅលើกระดาษរឹងហើយកាត់វាធ្វើជាថានៅលើกระดาษរឹងហើយកាត់វាធ្វើជាថាបាទបន្តទៀតបន្ទាប់មកវិបលចាប់ដើម ប្រមៀលថាម្ដងមួយម្ដងមួយតាមបណ្ដោយបន្ទាត់ក្រិតដោយបញ្ឈប់វានៅត្រង់ចំណុចដែលគੁੱសចំណាំបាទបញ្ឈប់វាត្រង់ចំណុចដែលគੁੱសចំណាំហើយវោះវាហើយវោះនឹងកត់ត្រាប្រវ aign ថានេះមួយនេះមួយដែលវាចរបានមួយជុំមួយជុំ បាទចឹងឧធមិរៀនគឺចឹងគេនិយាយថាចឹងតោះឥឡូវបន្តទៀតចឹងឥឡូវយើងមើលក្នុងតារាងយើងនេះបាទក្នុងតារាងនេះគឺគេដាក់តែមួយកណ្ដាលខាងក្រោមនេះជាលទ្ធផលចឹងក្នុងតារាងនេះគឺជាតារាងលទ្ធផលដែលវាបុលបានវោះបានវោះវោះប្រវែងដែលថាវា ថាដែលចរបានប្រវែង10ជុំអញ្ចឹងអថាទី1គឺថាដែលមានកម្មអដែលមានអង្កត់ផ្ចិត3សង់ទីម៉ែត្រប្រវែង1ជុំនៃរង្វង់របស់វាគឺ9.43សង់ទីម៉ែត្រហើយផលធៀបរបស់វាមានន័យថាយក9.43ធៀបនឹងកម្មធៀបនឹងកម្មវាគឺកម្មអធៀបនឹងកម្មអីធៀបនឹងអង្កត់ផ្ចិត ណ៎ចឹងធៀបនឹងធៀបនឹងអង្កត់ផ្ចិតគឺអង្កត់ផ្ចិតវាគឺស្មើនឹង3សង់ទីម៉ែត្រចឹង3សង់ប្រវែងមួយជុំនៃរង្វង់ធៀបនឹងអង្កត់ផ្ចិតចឹងធៀបនឹងអង្កត់ផ្ចិតគឺប្រវែងប្រវែងមួយជុំនៃរង្វង់គឺ9.43ធៀបនឹងអង្កត់ផ្ចិតវាគឺ3 3សង់ទីម៉ែត្រចឹងធៀបទៅគឺប្រហែលជា3.143 អញ <im ្ចឹងកអង្កត់ផ្ចិតថាខទ mm ី1បន្ទាប់មកអង្កត់ផ្ចិតថាខទី2អង្កត់ផ្ចិតថាខទី2 4សង់ទីម៉ែត្រប្រវែងមួយជុំនៃរង្វង់វាគឺ12.57សង់ទីម៉ែត្រអញ្ចឹងផលធៀបរបស់វាគឺយក12.57ធៀបនឹង4ធៀបនឹងអង្កត់ផ្ចិតវាគឺ4សង់ទីម៉ែត្រអញ្ចឹងវាបាន ស្នាមប្រហែលជាបានតម្លៃប្រហែលជា3.142បន្តមកទៀតអង្កត់ផ្ចិតរង្វង់ទី3អង្កត់ផ្ចិតរង្វង់ទី3ដែលមានអង្កត់ផ្ចិតវាគឺកម្មរបស់វាគឺ5សង់ទីម៉ែត្រហើយប្រវែងមួយជុំនៃរង្វង់របស់វាគឺ15.71សង់ទីម៉ែត្រ អាយតកាបមហវិគឺយក15.71ហ្នឹងមកធៀបនឹងអង្កត់ផ្ទាត់ធៀបនឹងកម្មវិគឺយើងអាចហៅថាកម្មឬអង្កត់ផ្ទាត់ណាបានអញ្ចឹងតាមក្នុងមេរៀននៅក្នុងមេរៀនគេប្រាប់ហើយគេប្រាប់ថាហ្នឹងគឺជាគឺជាអង្កត់ផ្ទាត់បាទអញ្ចឹងវាបុលដែលមានអង្កត់ផ្ទាត់គឺអង្កត់ផ្ទាត់កម្ម អង្កត់ផ្ចិតថាទី1 3សង់ទីម៉ែត្រថាទី2 4សង់ទីម៉ែត្រថាទី3 5សង់ទីម៉ែត្រអញ្ចឹងធៀបទៅគឺបាន15.71ធៀបនឹងអង្កត់ផ្ចិត5សង់ទីម៉ែត្រអញ្ចឹងវាបានផលធៀបប្រហែលជាអានេះសញ្ញាប្រហែលនឹងសញ្ញានឹងគឺកើហៅថាសញ្ញាប្រប្រហែលអញ្ចឹងសញ្ញាប្រហែលនេះគឺធៀបទៅគឺវាប្រហែលជា3.142បាន ចុងបន្ទាប់ពីយើងបានមើលកតផ្ចាត់ហើយនឹងប្រវែងមួយជុំនៃរង្វងហើយនឹងផលធៀបរបស់វាហើយបន្ទាប់នេះទៀតយើងមើលបន្តទៀតបាទនេះបន្តទៀតយើងនឹងទាញបាននិយមន័យកថាជាទូទៅគេយក3.14ជាតម្លៃប្រហែលនៃផលធៀបដូចនេះគេ បានបរមាតរងវងស្មើនឹងអង្កតផ្ទាត់គុណនឹង3.14អញ្ចឹងប្រអប់នេះគឺជាប្រអប់នយមន័យក៏ដូចជាប្រអប់បញ្ញត្តិអញ្ចឹងយើងហៅថានយមន័យឬក៏បញ្ញត្តិអញ្ចឹងបញ្ញត្តិរបស់វាគឺបរមាតបរមាតនៃរងវងស្មើនឹងអង្កតផ្ទាត់នៃរងវងគុណនឹង3.14បាន ចឹងជាទូទៅគេយក3.4អញ្ចឹងមិញយើងមើលក្នុងតារាងខាងខាងលើមិញយើងមើលក្នុងតារាងខាងលើមិញគឺផលធៀបរបស់វាកផលធៀបផលធៀបរវាងអង្គការផ្ចិតនីមួយៗរបស់វានោះគឺអខាងក្រោយសញ្ញាចុចនេះខាងក្រោយសញ្ញាចុចនេះគឺមានចំនួន3ខ្ទង់អញ្ចឹង3ខ្ទង់គឺយកជាទូទៅគេយកតែ2ខ្ទង់ទេខាងក្រោយក្បៀសណា បាទមិនឃើញ142 3.142អញ្ចឹង142ក្រៅក្បៀសគេយកជាទៅទៅគេយកតែពីរខ្ទង់ទេណាខាងក្រៅក្បៀសបាទតោះឥឡូវបន្តទៀតយើងចូលទៅដល់មើលលំហាត់ហើយយើងចាប់ផ្ដើមឆ្លើយលំហាត់ទាំងអស់គ្នាបាទនេះអញ្ចឹងឥឡូវយើងមើលរង្វង់នៅក្នុងលំហាត់អញ្ចឹងរង្វង់ទី1នេះយើងមើលរង្វង់ទី1គឺមានកម្មវា2សង់ទីម៉ែត្រ រង្វង់ទី3រង្វង់ទី2គឺកម្មវា3សង់ទីម៉ែត្រហើយរង្វង់ទី3គេត្រូវប៉ាប់កម្មទេគឺគេប៉ាប់អង្កត់ផ្ចិតអង្កត់ផ្ចិតវាគឺ8សង់ទីម៉ែត្រអង្កត់ផ្ចិតគឺជាអង្កត់ដែលគូសចេញទៅផ្នែកម្ខាងទៅផ្នែកម្ខាងទៀតកាត់ផ្ចិតកាត់ផ្ចិតអូនេះកាត់ផ្ចិតកាត់អង្កត់ផ្ចិតអូហ្នឹងអាហ្នឹងគេហៅថាអង្កត់ផ្ចិតរីឯកម្មគឺជា អង្កត់ដែលគੁੱះចេញពីផ្ចិតអូទៅទៅផ្នែកនៃរង្វង់ទៅផ្នែកខាងនៃរង្វង់អាហ្នឹងគេហៅថាកម្មអញ្ចឹងរូបទី1គេប្រាប់កម្ម2សង់ទីម៉ែត្ររង្វង់ទី2គេប្រាប់កម្មវា3សង់ទីម៉ែត្រហើយរង្វង់ទី3គេប្រាប់អង្កត់ផ្ចិតវាស្មើនឹង8សង់ទីម៉ែត្របានអញ្ចឹងឥឡូវយើងមើលលំហាត់ឃើញប៉ុណ្ណឹងឥឡូវយើងចាប់ដើម ពលាវាបាទចុងគិបជាយើងធ្វើម៉េចលំដាប់ទី1គិបជាយើងចូលករណីបរមាដ្ឋនៃរង្វង់ដែលមានកម្មនិងអង្កត់ផ្ចិតដោយរូបខាងក្រោមអញ្ចឹងរូបខាងក្រោមយើងឃើញហើយរូបខាងខាងក្រោមវាមានរូប3រូបទី1រូបទី1រង្វង់ដែលគេប្រាប់អង្កកម្ម2សង់ទីម៉ែត្រទី2រូបទី2រង្វង់ដែលគេប្រាប់អង្ក កម្មនឹង3សង់ទីម៉ែត្រនឹងរូបទី3គេប៉ាប់រង្វង់នឹងគឺអង្កត់ផ្ចិតវាគេត្រាប់កម្មឯណាគេប៉ាប់អង្កត់ផ្ចិតដល់រូបទី3អង្កត់ផ្ចិតវាគឺ8សង់ទីម៉ែត្រអញ្ចឹងដើម្បីករណីវាគឺហ្មេចគឺគេយកបាល់បាល់ចំនួនបាល់រង្វង់ណាដែលគេប៉ាប់កម្មយើងចង់ករណីប៉រមាត្ររង្វង់វាគឺយើងយកកម្មគុណនឹងកម្មឲ្យគុណនឹង3.14បាទ 3ក្បៀស14ដែលខ្ញុំបានបរៀនខាងបានបញ្យល់ខាងលើហ្មងបញ្យល់ខាងលើគឺតាមហ្នឹងគឺថា3ក្បៀស14គឺជាតម្លៃដែរគឺជាជាទូទៅដែលគេយកគឺយកតែ3ក្បៀស14ជាជាតម្លៃប្រហែលនៃផលធៀបណាបានអញ្ចឹងដើម្បីករណីបរមាតវាដែលដែលរងងគេប្រាប់កម្មអញ្ចឹងចង់ករណីបរមាតវាគឺយកចំនួនកម្មគុណនិងកម្មកម្មគុណកម្មចំនួន2ដង អាយគុណនឹង3.14តោះចាប់ផ្ដើមមើលចម្លើយនេះអញ្ចឹងរោគបរមាត្ររង្វង់ទី1គឺយកប្រវែងកម្មគុណនឹងកម្មអញ្ចឹងប្រវែងកម្មវាគឺ2សង់ទីម៉ែត្រអញ្ចឹងប្រវែងកម្មវាគុណនឹងកម្មខ្លួនឯងនឹងចំនួន2ដងបន្ទាប់មកយើងគុណនឹង3.14គុណតើគឺឃើញចម្លើយបានស្មើនឹង12.56សង់ទីម៉ែត្រតបមួយទៀត រង្វង់ទី2រង្វង់ទី2កាំរបស់វា3 3សង់ទីម៉ែត្រចឹងបើ3សង់ទីម៉ែត្រយើងចង់រកប៉ារាម៉ែត្រវាគឺយក3សង់ទីម៉ែត្រគុណនឹង3សង់ទីម៉ែត្របន្ទាប់មកបានគុណនឹង3.14ហើយស្មើឃើញចម្លើយហ្នឹងចឹងយើងត្រូវជាទូទៅជាទូទៅឲ្យតែករណីប៉ារាម៉ែត្ររង្វង់ដែលគេជាទូទៅដែរជាទូទៅយើង កិរណីប៉ារមរងក្នុងដែលគេប្រាប់កម្មអញ្ចឹងគឺយើងយកប្រវ aign កម្មគុណនឹងប្រវ aign កម្មចង់និយាយថាយកប្រវ aign កម្មរបស់វាហ្នឹងគុណនឹងប្រវ aign កម្មខ្លួនវាហ្នឹងមកបាន2ដងតោះមកទៅគុណនឹង3.14នោះយើងនឹងឃើញចម្លើយរបស់វាណាអាហ្នឹងគឺករណីក្នុងករណីអឺរងវងណាដែលគេប្រាប់កម្ម ចឹងរង្វង់2ហ្នឹងគឺគេសិតតែប្រាប់កម្មហៃចឹងបើគេប្រាប់កម្មគឺយើងយកប្រវែងកម្មហ្នឹងគុណនឹងកម្មខ្លួនឯងចំនួន2ដងណាបើប្រវែងកម្មវានឹង3សង់ទីម៉ែត្រមានន័យថា3សង់ទីម៉ែត្រគុណនឹង3សង់ទីម៉ែត្រចំនួន2ដងបន្តមកបានយើងគុណនឹង3.14នោះយើងនឹងឃើញចម្លើយតោះចាប់ផ្ដើមមើលមើលបាទចឹងយើងរកប៉ារាម៉ែត្រទី2រកប៉ារាម៉ែត្ររង្វង់ទី2នេះគឺ ទុយយើងគេប្រាប់កម្មគឺ3សង់ទីម៉ែត្រអញ្ចឹងដើម្បីរកប៉ារមាតកម្មប៉ារមាតរង្វងដែលស្គាល់កម្មអញ្ចឹងកម្មវា3សង់ទីម៉ែត្រអញ្ចឹងយកកម្មគុណកម្មអញ្ចឹងកម្មវា3សង់ទីម៉ែត្រមានថាកម្មគុណកម្មកម្មវា3គុណនឹង3នេះ3នឹងកម្មដែរអញ្ចឹងកម្មគុណកម្មចំនួន2ដងប្រវែងកម្មរង្វងនឹងគុណ2ដងណាតោះមកគុណនឹង3 3 14នោះយើងនឹងឃើញចម្លើយបានអញ្ចឹងឃើញចម្លើយវាគឺ28.26សង់ សងនីមាតបន្ទាប់មកទៀតយើងចង់ករណីបរមាថរងងដែលគេប្រាប់អង្កត់ផ្ចិតចង់បើយើងចង់ករណីបរមាថរងងដែលគេប្រាប់អង្កត់ផ្ចិតគឺយើងត្រូវយកប្រវ៉ែងអង្កត់ផ្ចិតគុណនឹង3.14តែម្ដងបាទអត់មានគុណនឹងអត់មានគុណអត់មានយកប្រវ៉ែងអង្កត់ផ្ចិតគុណនឹងប្រវ៉ែងអង្កត់ផ្ចិត គុណ2ដងហើយបានគុណនឹង3ក្បៀស14អត់ទេណាអត់ដូចអត់ដូចរកបរម័តដែលអត់ដូចកិរណីបរម័តរងវងដែលគេប្រាប់កម្មទេណាបើបរម័តរងវងដែលគេប្រាប់កម្មគឺយើងយកកម្មគុណនឹងប្រវែងកម្មគុណនឹងប្រវែងកម្មចំនួន2ដងហើយនឹងគុណនឹង3ក្បៀស14រិឯកិរណីបរម័តរងវងដែលគេប្រាប់អង្គផ្ទិតគឺយើងយកប្រវែងអង្គផ្ទិតគុណនឹង3ក្បៀស14ហើយឃើញចម្លើយតែម្ដង តចាប់បានយើងមើលចំឡាយបាទនេះបរមាត្ររង្វងដែលគេប្រាប់អង្កត់ផ្ចិតគឺយើងយកប្រវែងអង្កត់ផ្ចិតគុណនឹង3.14នោះវានឹងឃើញចំឡាយតែម្ដងបាទចំឡាយវាគឺ25.12សង់ទីម៉ែត្រណាបាទអញ្ចឹងត្រូវចាំណាអញ្ចឹងយើងត្រូវចងចាំថាឲ្យតែឲ្យតែរង្វងណាដែលដែលគេប្រាប់កម្ម យ <inaudible> ើង <wai> ត្រូវយើងចង់រកបរមាតវាគឺយើងយកកម្មគុណនឹងកម្មចំនួន2ដងហើយបានយើងតិគុណនឹង3ក្បៀស14ហើយបើករណីបរមាតវងណាដែលគេប្រាប់អង្កត់ផ្ទាត់គឺយើងយកប្រវែងអង្កត់ផ្ទាត់គុណនឹង3ក្បៀស14តែម្ដងអត់មានគុណចំនួន2ដងទេណាបានអញ្ចឹងប៉ុណ្ណឹងណាយើងត្រូវចាំប៉ុណ្ណឹងប៉ះឥឡូវយើងបន្តទៀតចូលដល់លំហាត់ទី2អញ្ចឹងលំហាត់ទី1មិនប៉ុណ្ណឹងណា តោងនឹងការកិរិយាបរមាទរវងដែលស្គាល់កម្មហើយនឹងស្គាល់អង្កត់ផ្ចិតតោះឥឡូវយើងបន្តចូលលំហិតទី2បាទលំហិតទី2គេថាចូលលំហិតទី2គេថាចូលបំពេញតារាងខាងក្រោមអញ្ចឹងឥឡូវតារាងខាងក្រោមនេះវាតារាងខាងឆ្វេងនេះគឺជាតារាងដែលគេគេប្រាប់កម្មហើយយើងចង់រកបរមាទរវងគឺយកតាមដូចម៉េចអញ្ចឹងតាមណា រង្វងណាស់ដែលគេប្រាប់កម្មគឺយើងយកប្រវែងកម្មគុណនឹងកម្ម2ដងប្រវែងកម្មគុណនឹងប្រវែងកម្មចំនួន2ដងបន្ទាប់មកបានគុណនឹង314បានឃើញចំឡើយបរមាណរង្វងវិញណាបានអញ្ចឹងតោះឥឡូវយើងមើលចំឡើយអញ្ចឹងយើងយកកម្មគុណនឹង5កាលណាយើងចង់រកបរមាណរង្វងដល់ស្គាល់កម្មគឺយើងយកប្រវែងកម្មនឹងតើគុណនឹងកម្មខ្លួនហើយចំនួន2ដង បើមកទឹកគុណនឹង3.14នោះយើងនឹងឃើញចម្លើយវាណាបាទអញ្ចឹងយើងគុណដល់5គុណ5បន្ទាប់មកគុណនឹង3.14មកគុណក្តាព្រៀងមកយើងឃើញចម្លើយគឺ31.4សង់ទីម៉ែត្របន្ទាប់មកទៀតបន្ទាប់មកទៀតយើងចង់រកប៉រមាត់រង្វង់ដែលគេប្រាប់កម្មថា8ម៉ែត្រអញ្ចឹងបើរង្វង់ដែលគេប្រាប់កម្មមិនថាគេប្រាប់កម្មជាសង់ទីម៉ែត្រក៏ដោយប្រាប់កម្មជាម៉ែត្រក៏ដោយ ប្រាប់កម្មជាដេស៊ីម៉ែត្រក៏ដោយ DM DM ហ្នឹងគឺជា DM នេះគឺជាដេស៊ីម៉ែត្រអញ្ចឹងមិនខវថាគេប្រាប់កម្មនឹងជាប្រវែងសង់ទីម៉ែត្រក៏ដោយប្រាប់កម្មនឹងជាប្រវែងម៉ែត្រក៏ដោយឬក៏ដេស៊ីម៉ែត្រក៏ដោយឲ្យតែរងវងឲ្យតែកិរណីបរមាណរងវងដែលគេប្រាប់កម្មគឺយើងត្រូវយកប្រវែងកម្មគុណនឹងកម្មចំនួន2ដងប្រវែងកម្មហ្នឹងគុណនឹងកម្ម ចំនួន2ដងហើយតក្កនឹង3ក្បៀស10 14 3ក្បៀស14គឺជាតម្លៃដែលដែលគេឲ្យមកស្រាប់ណាគឺជាតម្លៃផលធៀបដែលគេឲ្យមកស្រាប់គឺគេឲ្យមក3ក្បៀស14តែម្ដងណាអញ្ចឹងតម្លៃហ្នឹងគឺជាតម្លៃដែលគេឲ្យមកស្រាប់តក្កនឹងការករណីបរមត្តរងងគឺគេត្រូវតែឲ្យឲ្យតម្លៃមកគឺតម្លៃវាគឺតម្លៃ3ក្បៀស10 14 បាទចឹងយើងធ្វើដូចលំហាត់ទី1ចឹងយើងចង់ករណីប៉រមាត់រងវងដែលដែលគេប្រាប់កម្មគឺយើងយកប្រវែងកម្មគុណនឹងកម្មចំនួន2ដងបន្ទាប់មកគុណនឹង3.14គុណក្តារព្រៀងឃើញចម្លើយហើយយើងយកមកបំពេញក្នុងតារាងនេះមកតោះតារាងចាំឃើញចម្លើយ50.24ម៉ែត្របាទដោយសារຂนาดវាគឺຂนาดប្រវែងរបស់វាគឺຂนาดម៉ែត្របន្ទាប់មកទៀត 16ដេស៊ីម៉ែត្រនេះកម្មរបស់វាគឺ16ដេស៊ីម៉ែត្រអញ្ចឹងយើងចង់កិរណីប៉រមាត់រង្វងដែលគេប្រាប់កម្មអញ្ចឹងគឺយើងយក16ហ្នឹងគុណនឹង16ចំនួន2ដងបន្ទាប់មកគុណនឹង3.14នោះយើងនឹងឃើញចម្លើយតោះយើងគុណក្រដាសព្រៀងមកបាទអញ្ចឹងយើងឃើញចម្លើយគឺបាន100.48ដេស៊ីម៉ែត្រ បានចាំអានឹងក្នុងតារាងទី1ណាក្នុងតារាងទី1ក្នុងលំហាត់ទី2ណាតោះឥឡូវយើងមើលតារាងទី2ម្ដងតារាងទី2គឺគេប្រាប់អង្កត់ផ្ចិតចាំកាលណាយើងចង់រកយើងចង់កិរណីបរមត្តរងវងដែលគេប្រាប់អង្កត់ផ្ចិតគឺយើងត្រូវយកចំនួនអង្កត់ផ្ចិតទឹកគុណនឹង3.14គុណក្រដាសព្រៀងមកចង់យើងយកអង្កត់ផ្ចិតវា អង្កត់ផ្ចិតវាគឺទី1គឺ10សង់ទីម៉ែត្រអញ្ចឹងយើងយក10សង់ទីម៉ែត្រគុណនឹង3.14មកគឺឃើញចម្លើយវាហើយណាបាទអញ្ចឹងយក10សង់ទីម៉ែត្រគុណនឹង3.14មកគុណក្តារព្រៀងមកឃើញចម្លើយហើយបាទអញ្ចឹងឃើញចម្លើយវាគឺ31.4សង់ទីម៉ែត្រហើយអីបានជាឃើញចម្លើយដូចក្នុងតារាងខាងឆ្វេងដែរដូចស្អីដូចសាអង្កត់ផ្ចិតគឺវាស្មើ10ហើយ អបរមណ្ឌលវងដែលគេប្រាប់កម្មគឺកម្មនេះកម្មវា5ចឹងមានថា5 * 5បាទ5 * 5បាទអញ្ចឹង5 * 5យើងគិតមើល5 * 5 5 5ឡើង25បាទ5 * 5បាទអញ្ចឹងគឺយើងគុណទៅហើយយើងគុណនឹង3ក្បៀស14ទៅហើយយើងកាត់ក្បៀសទៅឃើញចម្លើយហើយ បាទចឹងយើងនេះហើយបាទឥឡូវបន្តទៀតបាទយើងបន្តទៀតអ16ម៉ែត្រនេះគឺយើងអង្កត់ផ្ទាត់វាគឺយើងយក16ម៉ែត្រគុណនឹង3.14មកយើងនឹងឃើញបរមាតរង្វងវាហើយបាទចុងឃើញ50.24ម៉ែត្របាទទី3ទី3អង្កត់ផ្ទាត់វាគឺ32ដេស៊ីម៉ែត្រ ចង32យើងចងរកបរិមាណដីដែលគេដែលយើងស្គាល់ឯកតផ្ចាត់អញ្ចឹងគឺយើងយកប្រវែងឯកតផ្ចាត់គុណនឹង3.14អញ្ចឹងយើងគុណមកគឺឃើញចម្លើយ100.48ដេស៊ីដេស្មែត្របានបាទអញ្ចឹងហើយបាទអញ្ចឹងអញ្ចឹងឥឡូវយើងបន្តពីយើង បំពេញក្នុងតារាងនឹងអស់ហើយបន្ទាប់មកក្នុងតារាងនេះគឺជាតារាងលំហាត់ទី2បាទអញ្ចឹងក្នុងតារាងលំហាត់ទី2គឺមានតែប៉ុណ្្នឹងទេតោះឥឡូវយើងចូលដល់តារាងលំហាត់ទី3អញ្ចឹងទាំងអស់ទាំងអស់គឺវាមាន4ណាមាន4លំហាត់តោះចាំបន្តរៀបស្រោតតិចមកបាទអញ្ចឹងលំហាត់ទី4គេបញ្ជាឲ្យយើងធ្វើអីលំហាត់ទី3លំហាត់ទី3គេបញ្ជាឲ្យយើង គេប្រាប់ថាមកគេប្រាប់ថាអាងហើយទឹកមួយមានរៀងដូចខាងក្រោមចុងនេះរូបហ្នឹងគឺជារូបអាងហើយទឹកបាទរូបខាងក្រោមហ្នឹងគឺជារូបជារូបអាងហើយទឹកចុងឥឡូវយើងមើលអាងហើយទឹកហ្នឹងមើលយើងមើលរូបអាងហើយទឹកយើងគឺវាផ្គុំដោយបរមាណ២នេះសញ្ញាប្រួញខាងលើនេះសញ្ញាប្រួញខាងលើនេះចាប់ពីឆ្វេងមកស្ដាំនេះ គ fazendo... ឺគេហៅថាប្រវែងប្រវែងប្រវែងបណ្ដោយរបស់របស់របស់អីរបស់បរមត្តជ្រងបរមត្តទី1បានដូចអាងទឹកហ្នឹងគឺវាគុំដោយបរមត្តទី2ណាបរមត្តទី1គឺជាបរមត្តចាត់កាន់កាញ់អញ្ចឹងប្រវែងទី ប្រវ៉ែងខាងលើហ្នឹងប្រវ៉ែងព្រួយគេដាក់សញ្ញាព្រួយឲ្យខាងលើហ្នឹងគឺជាប្រវ៉ែងបណ្ដោយរបស់របស់ប្រវ៉ែងបណ្ដោយថាបណ្ដោយខាងលើហ្នឹងគឺជាប្រវ៉ែងបណ្ដោយរបស់របស់បរមាតបរមាតចក្តោនកែងបន្ទាប់មកនេះអ49ម៉ែត្រនេះគឺជាគឺជាប្រវ៉ែងអង្កត់ផ្ចិតរបស់រងវង ចុងអាងទឹកមួយហ្នឹងគឺវាគុំដោយបរមាត្រ2ណាបរមាត្រទី1គឺបរមាត្រចាត់កោនកែងគឺ45.93ម៉ែត្រអាហ្នឹងគឺជាបរមាត្រប្រវែងបណ្ដោយរបស់បរមាត្រចាត់កោនកែងរីឯ49ម៉ែត្រនេះគឺជាប្រវែងអង្កត់ផ្ទាត់របស់រង្វង់ចុងអាងទឹកមួយហ្នឹងគឺវាគុំដោយបរមាត្រ2គឺបរមាត្រទី1គឺបរមាត្រ ចាក់កោនកែងបរមាណទី2គឺជាបរមាតរងវងបានតោះឥឡូវគេបជាយើងចូលគេបជាយើងថាម៉េចរកបរមាតនៃអាងទឹកអនៃនៃអាងនេះបាទអញ្ចឹងយើងករណីមកបាទនេះអញ្ចឹងយើងករណីគឺគេបានបាទអញ្ចឹងគេបានបរមាតអាងទឹកវាស្មើហីស្មើទី1គឺយើងត្រូវរកអីយើងត្រូវរកខ្ញុំបានបញ្យល់ខាង ខ្ញុំបានបញ្ជាក់មិញណាថាអាងហើយទឹកហ្នឹងគឺវាផ្គុំដល់បរមាត្រ2អញ្ចឹងយើងត្រូវរកបរមាត្រទី1សិនបរមាត្រទី1គឺយើងរកបរមាត្ររងនេះ49ម៉ែត្រហ្នឹងគឺជាប្រវែងបរមាត្ររងអញ្ចឹងបរមាត្ររងគឺវាវាចង់រកបរមាត្ររងដែរគេប្រាប់ក្បត់ផ្ទាត់49ម៉ែត្រអញ្ចឹងគឺយើងចង់រកបរមាត្ររងបរមាត្រទី1គឺបរមាត្ររង ចំណុចបរមាតទី1គឺបរមាតរង្វងគឺយើងយក49ម៉ែត្រជាប្រវែងគាត់ផ្ទិតនឹងគុណនឹង3.14នោះគុណទៅយើងនឹងឃើញចំឡាយរបស់បរមាតទី1ប្ដប់មកទៀតបូកបូកនេះគឺបូកមានន័យថាយើងទៅបូកជាមួយនឹងបរមាតរង្វងអបរមាតបរមាតទី2បរមាតទី2គឺជាបរមាតចាក់កោនកែង ចឹងរូបខាងលើហ្នឹងគឺវាផ្គុំដោយប៉រមាត្រ2ណាបានអញ្ចឹងបូកហ្នឹង2គុណនឹង45.93ម៉ែត្រហាក់ឲ្យបានជាយើងយក2គុណនឹង45.93ម៉ែត្រនៅស្អីដសារប៉រមាត្រទី2គឺជាប៉រមាត្រចាក់ត গাঁও កាយអញ្ចឹងដើម្បីដើម្បីរកប៉រមាត្រចាក់ត গাঁও កាយគឺយើងយកយកជ្រុងគុណនឹង គុណនឹងមាណយកបណ្ដោយបណ្ដោយគុណនឹងជ្រុងបណ្ដោយយើងយកប៉ារាម៉ែត្រវាគឺយកស្មើបណ្ដោយបូកនឹងតន្ទឹងគុណទី2អញ្ចឹងអញ្ចឹងបណ្ដោយវាបណ្ដោយវានេះ45នេះបណ្ដោយបូកនឹងតន្ទឹងអញ្ចឹងតន្ទឹងវាអាហ្នឹងហើយតន្ទឹងវានេះ49នេះ49ម៉ាយហ្នឹងគឺតន្ទឹងរបស់វាហើយអញ្ចឹងវាស្មើបណ្ដោយបូកនឹងតន្ទឹង គុណនឹង2អញ្ចឹងយើងគុណនឹង2ដងនេះមកបាត់គុណនឹង2ដងនេះគឺឃើញប៉រមាត្រចាត់កោនកែងបន្ទាប់មកយើងឃើញប៉រមាត្រទាំងពីរនឹងហើយយើងយកបូកចូលគ្នាមកនោះនោះយើងនឹងឃើញប៉រមាត្រយកនោះយើងនឹងឃើញចម្លើយប៉រមាត្ររួមវាគឺ245.72មែត្របានអញ្ចឹងចម្លើយលំដាប់ទី3គឺមានតែប៉ុណ្្នឹងទេណាក្រាន់តែបញ្ជាក់ថា អឺក្នុងលំហាត់ទី3នេះគឺរូបអាងហ ਾਇ តទឹកហ្នឹងគឺវាផ្គុំដោយបរមាត្រ2ណាបរមាត្រទី1គឺជាបរមាត្រអឺរង្វង់ដែលមានអង្កត់ផ្ចិតស្មើនឹង49ម៉ែត្របរមាត្រទី2គឺជាបរមាត្រចតកោណកែងដែលមានបណ្ដោយវា45.93ម៉ែត្របាន ចောင်းយើងយកយើងរកប៉រមាតទាំងពីរនឹងឲ្យឃើញហើយចាំយើងបូកបញ្ចូលគ្នានោះយើងនឹងឃើញប៉រមាតសរុបរបស់វាណាគឺ245.72ម៉ែតបាទចောင်းលំหัสទី3គឺមានតែប៉ុណ្្នឹងទេណាបាទតោះឥឡូវយើងបន្តទៅលំหัสទី4បាទលំหัสទី4គេបញ្ជាគេប្រាប់យើងថាម៉េចគឺថាកងរាជកោមានអង្កត់ផ្ចិត 1.20ម Sau... ៉ែត្របើវាវិលបានបើវាវិលបានបានម៉ានបើវាវិលបានបានវាវិលបាន10ជុំអញ្ចឹងបើវាវិលបានម៉ានគឺវាវិលបាន10 10ជុំបាទអញ្ចឹងកន្លែងនេះគឺយើងដាក់ថា10ជុំនេះកន្លែងនេះអញ្ចឹងបើវាវិលបាន10ជុំយើងធ្វើហ្មងបាទ កន្លែងហ្នឹងយើងត្រូវដាក់ថា10ជុំណាបាទចឹងគេថាកងរទេះកោមានកងរទេះកោមានអង្កត់ផ្ទាត់1.20ម៉ែត្របាទវាវិលបាន10ជុំហើយគេបញ្ជាយើងទៅមិនហកចំងាយដែលវាដែលវាចោបានដែលវាចោបានមានថាដែលវាវិលបានចំងាយប៉ុន្មានក្នុង10ជុំហ្នឹងវាវិលបានប្រហែលបាទចா យើងឥឡូវយើងកែកលៃនឹងបន្តិចបាទនិយាយកែកលៃនឹងបន្តិចគឺយើងដាក់អ10ជុំណាយើងដាក់អប្រវ៉ៃនេះគឺ10ជុំវាចរបាន10ជុំបាទអញ្ចឹងវាវល់បាន10 10ជុំបាទអូខេបន្តទៀតអូខេតោះយើងបន្តទៀតបាទសម្មតិជាស្រ័យកលៃនឹង បាទអញ្ចឹងគេថារទេះកង់រទេះកោមាននឹងកាត់ផ្ទាត់1.20ម៉ែត្រវាបើវាវល់បាន10ជុំហើយគេវាជាយើងរកចងាយដែលវាចោបានបាទរកចងាយដែលវាចោបានអញ្ចឹងមុននឹងយើងរកចងាយដែលវាចោបានទី1គឺយើងត្រូវរកបរិមាតកង់រទេះនឹងកូនឃើញសិនអញ្ចឹងបរិមាតកង់រទេះ នឹងគឺយើងបានបរមាតកងនរទេគឺស្មើ1.20គុណនឹង3ប្រកងនរទេកណាកងនរទេគឺមានរៀងរៀងមូលជារវងអញ្ចឹងយើងចង់រកបរមាតយើងចង់រកបរមាតរវងគឺយើងចង់រកបរមាតរវងដែលមានអង្កត់ផ្ចិតយើងចង់ករណីបរមាតរវងដែលគេប្រាប់អង្កត់ផ្ចិតអញ្ចឹងគឺយើងយកប្រវែងអង្កត់ផ្ចិតទៅគុណនឹង3.14តែម្ដង បាទចង់យើងគុណទៅគឺវាស្មើ3.768ម៉ែត្រចង់កង់រ៉ែតេសហ្នឹងគឺមួយមួយជុំវាគឺមួយជុំវាគឺស្មើនឹង300ហើយស្មើនឹង3.768ម៉ែត្រណាហ្នឹងមួយជុំវាណាបាទចុះបើវាវល់10ជុំចង់ 3. បរមាតវាគឺបរមាតក្នុងមួយជុំរបស់វាបរមាតវាគឺមិនមែនមួយជុំទេបរមាតរបស់វាគឺ3.768ម៉ែត្រនេះគឺជាបរមាតកងរទេះនឹងកងរទេះកោនឹងបន្ទាប់មកហើយគេសួរតើម៉េចអានេះជាបរមាត3.768ម៉ែត្រនេះគឺជាបរមាតរបស់កងរទេះកោបន្ទាប់ពីយើងដឹងបរមាតបរមាតរបស់កងរទេះកោហើយបរមាត បរមាត្រកងរទេះកោមានន័យថាគឺជាប្រវែងជុំវិញរបស់កងរទេះកោចំប្រវែងជុំវិញរបស់កងរទេះកោនឹងគឺស្មើ3.768ម៉ែត្រអាហ្នឹងប្រវែងជុំវិញប្រវែងបរមាត្ររបស់កងរទេះកោបន្ទាប់មកគេគេឲ្យយើងរកចម្ងាយដែលវាចោបាន10ជុំបាទដែលវាវិលបាន10ជុំ ចឹងឥឡូវមកជុំវាគឺវិលបានមកជុំវាគឺ3.768ម៉ែត្រមកជុំវាប៉ារាម៉ែត្រមកជុំវាចឹងឥឡូវចុះបូក10ជុំ10ជុំយើងគុណនឹង10មកបាទចឹងពេលបាន10គុណនឹង3.768ម៉ែត្រគុណ10យកយើងយក3.768ដាក់មុនដាក់ខាងមុខនេះក៏បានឬក៏ដាក់ខាងក្រោយនេះក៏បានដែរណាបាទចឹងយើងគុណនឹង10នឹងមកគុណទៅ វាស្មើ37.68ម៉ែត្រចောင်း30 37.68ម៉ែត្រនេះគឺជាប្រវែងដែលកង់រាជកោចោបានដែលវាវិលបាន10ជុំបាទវិលបាន10ជុំគឺវាចោវាចោបានប្រវែងប៉ុណ្ណឹងចောင်းពាក្យថាចោចោហ្នឹងគឺជាប្រវែងដែលវាវិលបានឬក៏វារត់បានប៉ុណ្ណឹងណា បាទចុងវារត់បានវាកង់រទេះកោនឹងគឺវាវិលបានក្នុង10ជុំនឹងគឺវាបានប្រវែង37.68ម៉ែត្រចុងអានឹងគឺជាគឺជាប្រវែងដែលវាចໍបានហើយណាដែលវាប្រវែងដែលវាចໍបានចុងយើងឆ្លើយថាកង់រទេះកង់រទេះចໍបាន37.68ម៉ែត្រ បាទចង់អានេះជាចម្លើយរបស់វាហ្នឹងបាទចង់អឺលំហាត់ទី4គឺមានតែប៉ុណ្ណឹងហើយប្រសិនបើអឺផ្នែកបងប្អូនទាំងអស់គ្នាមានចម្ងល់មិនយល់ផងណាសូមជួយខមមិនខាងក្រោមទាំងអស់គ្នាបានបាទសូមអរគុណបានបាទចង់គឺយើងចប់តែប៉ុណ្ណឹងហើយបានហើយអឺសូមបើពេញចិត្តបើពេញចិត្តសូមជួយចុច like ចុច share ចុច subscribe ហើយនឹងរូបកណ្ដឹងខាងក្រោមវីដេអូមួយនេះដើម្បីទទួលបានវីដេអូមេរៀននេះបន្តបន្តទៀតបានសូមអរគុណ